តសង្កេតជេតិមេត្រីនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះមជ្ឈមណ្ឌលគ្រប់គ្រងជំងឺឆ្លងកូវីដ -19 របស់ប្រទេសថៃបានរាយការណ៍រកឃើញករណីឆ្លងជំងឺកូវីដ -19 ចំនួន8600នាក់និងអ្នកជំងឺ80នាក់ទៀតបានស្លាប់នៅក្នុងរបាយការណ៍នៅថ្ងៃច័ន្ទសប្តាហ៍នេះនេះបាទតាមការចែងផ្សាយដោយសារព odnik ไทย Bangkok Post នៅប្រាក់ថ្ងៃទី12ខែកក្កដាឆ្នាំ2021 មជ្ឈមណ្ឌលគ្រប់គ្រងជំងឺកូវីដ -19 របស់ប្រទេសថៃហៅកថា CCSA នៅថ្ងៃច័ន្ទទី12ខែកក្កដាឆ្នាំ2021បានប្រកាសពីការរកឃើញករណីឆ្លងជំងឺកូវីដ -19 ថ្មីៗចំនួន8556ករណីបន្ថែមទៀតនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនេះបញ្ជាក់តាមការចេញផ្សាយដោយសារព័ត៌មានថៃ Bangkok Post CCSA បានគូបញ្ជាក់ថាក្នុងចំណោមករណីឆ្លងថ្មីៗខលើនេះមានចំនួន8580 បីករណីត្រូវបានរកឃើញនៅលើប្រជាជនថៃនៅទូទាំងប្រទេសខណៈដែល108ករណីទៀតត្រូវបានរកឃើញនៅលើអ្នកទៅតាមពន្ធនីយាក្រៅពីការរកឃើញករណីឆ្លងថ្មីថ្មីអ្នកជំងឺ Covid-19 ចំនួន80អ្នកបន្ថែមទៀតក៏ត្រូវបានរាយការណ៍ថាបានបាត់បង់ជីវិតផងដែរនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះខណៈដែលអ្នកជាសាសស្បើយចំនួន3687អ្នកទៀតត្រូវបានអនុញ្ញាតឲ្យចាក់ចិញ្ចင်းពីមន្ទីរពេទ្យគុំវិជ្ជាផងដែរថារហូតមកទល់ពេលនេះប្រទេសថៃ បានកត់ត្រានៅករណីឆ្លងសរុបនៅទូទាំងប្រទេសចំនួន34500027ករណីដែលក្នុងនោះមានអ្នកបាត់បង់ជីវិតចំនួន2591អ្នកនិងជាសះស្បើយឡើងវិញចំនួន2516558អ្នកចាប់ពីថ្ងៃច័ន្ទនេះតទៅទីក្រុងបាងកកព្រមទាំងខេត្តនៅក្បែរខាងចំនួន5រួមទាំងខេត្តនៅតំបន់ភៀខាងតំបងចំនួន4ទៀតគឺត្រូវឋិនក្រៅវិធានការបិទគប់ប្រឆាំងទៅនឹងជំងឺ Covid-19 វិធីនេះឧបត្ថម្ភដោយបូរី Golden Park បូរី Golden Park កម្ពុជា The Natural ស្រស់ស្រឡះធម្មជាតិ